បងប្អូនតែងតែសួរខ្ញុំហើយសួរទៀតថាមានដីលក្ខណៈបែបលំហែអត់លក្ខណៈបែបលំហែអត់បាទឥឡូវនេះខ្ញុំសូមបង្ហាញទីតាំងដីមួយកន្លែងជាលក្ខណៈបែបលំហែបងប្អូនទិញធ្វើផ្ទះលំហែគឺស័ក្តិសមបំផុតណាបងប្អូនដីមួយកន្លែងនេះគឺមានទំហំ3513ម៉ែត្រការ៉េឯកសារប្លង់រឹងបងប្អូនមើលតែទស្សនភាពទេសភាពសម្បូរទៅដោយភ្នំណាស់បងប្អូនអើយនោះសុទ្ធតែភ្នំព័ទ្ធជុំវិញ ហើយមានសម្បូរទៅដោយដើមត្នោតអស់តោះហាដីមួយនេះណាបងប្អូនបកគោលព្រំ គឺបានធ្វើការកំណត់បញ្ជាក់អីរួចរាល់អស់ហើយបោះបកគោលព្រំណាបងប្អូនអូបើសិនជាខែវស្សាវិញណាបងប្អូន ខែវស្សាគឺទេសភាពស្រស់បំព្រងតែម្ដង តែនេះគឺជាខែប្រាំងនៅក្បែរនឹងផ្ទះអ្នកភូមិយើងនឹងប្រហែលចម្ងាយ500ម៉ែត្រទេបងប្អូនណាដីនេះជាប់នឹងផ្លូវទទឹង15ម៉ែត្រជិះមកគឺរាប់នៅតាមទេសភាពភ្នំណាបងប្អូនក្បាល22ម៉ែត្របដោយជាង100ម៉ែត្រឯណោះនេះឃើញទេបងប្អូនសុទ្ធតែភ្នំនៅជុំវិញដីតែម្ដងណាតម្លៃ16,000ដុល្លារទីតាំងស្ថិតនៅឃុំពង្រស្រុករលាប្អៀរខេត្តកំពង់ឆ្នាំងបាទអរគុណច្រើន។